បាទអញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំមកបង្ហាញទីតាំងបងប្អូននៅតែសួរទីតាំងថានៅកន្លែងណាកន្លែងណាអញ្ចឹងណានេះគឺជាអិចសាន់យកបងប្អូនទាំងអស់គ្នាបាទអញ្ចឹងពេលដែលបងប្អូនជិះរថភ្លើងឬក៏ជិះឡានក្រុងលេខប្រហែលខ្ញុំមិនដឹងក៏ប៉ុន្តែបើសិនជាបងប្អូនមកដល់អិចសាន់យកហ្នឹងហើយបងប្អូនឆ្លងកំនុសនេះបាទឆ្លងកំនុសឃើញទេដល់ពេលយើងឆ្លងកំនុសហើយបងប្អូនដើរមកនេះគឺមានរូប អឺមាន burger មានស្អីចឹងទៅហើយបងប្អូននៅខាងលើនេះក៏មាន GS មួយនៅទល់មុខយកហ្នឹងតែម្ដងស្រួលរកទេទីតាំងរបស់ខ្ញុំណាបងប្អូនហើយយើងដើរមកត្រង់រហូតបាទដើរមក ឃើញទេបងប្អូនអត់មានបារោទេគ្រាន់ដើរមកតាម GS ហ្នឹងមកហើយយើងកលេចមើលទៅក្រោយវិញហ្នឹងហ្នឹងហើយបាទ X សាន់យកនៅជាប់នឹង X សាន់យកតែម្ដងហើយយើងបន្តដំណើរមកមុខបងប្អូនគ្រាន់តែឆ្លងកំនុះសមកបងប្អូនទាំងអស់គ្នាដើរមករហូតមក ដើរមករហូតមកប្រហែលជាបាទអឺ50ម៉ែត្រទៅបងប្អូនអរគ្នានេះបាទគឺឃើញទីតាំងបងបាទអាចាហ្វីប៊ូហ្វេបងប្អូនអរគ្នាឃើញស្រាប់ហើយបាទផ្កាមិនទាន់បានដកទេបងប្អូនអញ្ចឹងបងប្អូនដែលសួររកទីតាំងហើយខ្ញុំប្រាប់បញ្ជាក់ឲ្យច្បាស់បាទគ្រាន់តែយើងចេញពីយកមកដើរឆ្លងកនុសមកគឺយើងមកដល់អាចាហ្វីប៊ូហ្វេហើយបងប្អូនអរគ្នាបាទតោះយើងទៅខាងក្នុងទាំងអស់គ្នា ហើយបញ្ជាក់ប្រាប់បងប្អូនថាហាងរបស់យើងយើងបើកចាប់ពីម៉ោង3ទៅដល់ម៉ោងអឺ10យប់បាទហើយម្នាក់23,900បាទហើយយើងកំណត់ពេលវេលាគឺ1ម៉ោងកន្លះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងមានរសជាតិច្រើនមែនទែនអឺមានទាំងទឹកត្រីកោះកុងមានទាំងទឹកប្រហុកអង្ក្រង់បាទដែលបងប្អូនទាំងអស់គ្នាគាត់ថាចង់ហូបបែបរសជាតិខ្មែរណានេះអានេះទឹកប្រហុកអង្ក្រង់បាទអង្ក្រង់នេះគឺយើងទៅគោះខ្លួនឯងបងប្អូនទាំងអស់គ្នានិយាយទៅថាបាក់និយាយអាងក្រងយើងដឹងស្រាប់ហើយពេលវាយើងប៉ះសបុកវាទៅវាខំយើងខ្លះទៅខំពងខំអីចឹងណាបងប្អូនអរគ្នាមានទឹកតៅហ៊ូមានទឹកត្រីកោះកង់បាទហើយយើងមានក្តាមមានគ្រឿងសមុទ្រមានសាច់ជ្រូកមានអីចឹងទៅហើយចុងសប្តាហ៍យើងមានបុកល្ហុងបាទបងប្អូនអរគ្នាចង់បុកល្ហុងហូបខ្លួនឯងក៏បានដែរហើយទឹកប្រហុកគឺយើងលាយឲ្យបងប្អូនទាំងអស់គ្នារួចស្រេចហើយគឺបងប្អូនចាំតែឆ្ងាញ់ទៅបាទបាទឆ្ងាញ់ទេបងឆ្ងាញ់ទេអូយកាត់មកពីណាវិញ ក្វាងជូ ក្វាងជូបាទក្វាងជូ1ម៉ោងជាងមើល 20នាទី អូ20នាទីអូជី KTX ហ៎អូបាទបាទថ្ងៃនេះគឺអត់ទាន់ដល់ម៉ោងបុកខ្លាំងទេបាទរាល់រាល់ថ្ងៃតតែម៉ោង6ម៉ោង7ហើយបានភ្ញៀវគាត់ចូលច្រើនបាទអញ្ចឹងមានតែប៉ុណ្្នឹងអរគុណសម្រាប់ទីតាំងខ្ញុំបានបង្ហាញតាមវីដេអូនឹងហើយគ្រាន់តែឆ្លងគំនូសពីយកមកគឺយើងដើរមកត្រង់តិចមកគឺយើងបានដល់ទីតាំងអាចារ្យភីប៊ូហ្វេហើយបាទអរគុណជម្រាបលាបាយ។